ยุงตามสกฤติกาរបស់សាព័រមីនគីវប៉ុសនៃប្រទេសអ៊ុយក្រែនបានចុះផ្សាយកាលពីថ្ងៃទី22សីហាបានអះអាងថាប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីសេលែនស្គីបានធ្វើដំណើរកាលពីថ្ងៃប្រហស្សទី22សីហាទៅកាន់ព្រំដែនគឺទៅតំបន់សាំប៊ីតាមព្រំដែនអ៊ុយក្រែនជាប់នឹងរុស្ស៊ីដោយឆ្លងកាត់សង្គ្រាមជួរមុខដែលនៅទីនេះកងទ័ពរបស់រុស្ស៊ីកំពុងតែស្ថិតនៅក្នុងស្ថានភាពនៃការវាយលុកលើទីតាំងនៃកងទ័ពអ៊ុយក្
ដែលបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីឈ្លានពានអ៊ុយក្រែនកងទ័ពអ៊ុយក្រែនទោះយ៉ាងនេះក្តីនៅតែមិនទាន់បានបញ្ចប់វាចូលដល់ជាង២ឆ្នាំ៦ខែហើយកងទ័ពអ៊ុយក្រែននៅតែបង្ខំឲ្យការពារខ្លួនការពារទឹកដីរបស់ខ្លួនចំពោះការវាយប្រហារពីសំណាក់កងទ័ពរុស្ស៊ីតែចុងក្រោយកងទ័ពអ៊ុយក្រែនបានសម្រេចវាយបំផ្លាញប្រព័ន្ធរបស់រុស្ស៊ីហើយចូលកាន់កាប់ទីតាំងជាច្រើនរបស់រុស្ស៊ីនៅតំបន់ក
ទីក្រុងរបស់អ៊ុយក្រែននៅតែបន្តអ៊ុយក្រែននៃប្រទេសអ៊ុយក្រែនគឺពីតំបន់សាមីនៃប្រទេសអ៊ុយក្រែនទីក្រុងនេះមានប្រជាជនយ៉ាងណាការចោះត្រួតពិនិត្យស្ថានភាពសង្គ្រាមនៅសមរភូមិជួបមុខដែលធ្វើឡើងដោយប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមីរ្សេលែនស្គីវាមិនមែនជាលើកដំបូងទេប៉ុន្តែលើកដំបូងដោយសារតែលោកហ្សេឡែនស្គីបានចោះទៅពិនិត្យស្រុកមួយរបស់ខ្លួនគឺស្រុកសាមីដែលមានព្រំដែនជាប់នឹងរុស្ស៊ីហើយបានទៅសួរសុខទុក្ខចោះត្រួតពិនិត្យស្ថានភាពសង្គ្រាមនៅក្នុងទឹកដីព្រំដែននៃប្រទេសអ៊ុយក្រែនលោកវូឡូឌីមីរ្សេលែនស្គីបានថ្លែងថាគោ
ដែលអ៊ុយក្រែនក៏មិនដកចេញពីទឹកដីរបស់រុស្ស៊ីផងដែរអ្នកជំនាញខ្លះព្រមមានថាអ៊ុយក្រែនអាចនឹងផំខ្លួនដោយសារតែការវាយបករបស់កងទ័ពរុស្ស៊ីបើអ៊ុយក្រែនគ្មានមធ្យោបាយដើម្បីដឹកទ័ពរបស់ខ្លួនរត់ចាកចេញជាបន្ទាន់ឬក៏ត្រូវកងទ័ពរុស្ស៊ីបំលំពាត់ជាប់នៅតាមព្រំដែនរបស់រុស្ស៊ីជាប់នឹងអ៊ុយក្រែននោះតែអ្នកជំនាញយោធាមួយចំនួនក៏មិនយល់ស្របដូចនេះទេពួកគេថាក៏មិនយល់ស្របនៅកម្រិតដូ